ជម្រាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងតែស្ដាប់វីដេអូមួយនេះនៅក្នុងថ្ងៃនេះសំណួររបស់គីមឈៀនក៏បានសួរថាបងតើមានគន្លឹះអ្វីដើម្បីធ្វើឲ្យចិត្តរបស់យើងទូលាយទាំងរឿងអាក្រក់និងរឿងល្អមុននឹងឆ្លើយសំណួរមួយនេះខ្ញុំសូមអធិស្ឋានរាល់កំហុសឆ្គងទាំងឡាយដែលបានកើតឡើងនៅរាល់វីដេអូរបស់ខ្ញុំដោយអចេតនាក្រែងលោមានកំហុសណាមួយភ្លៀងភ្លាត់សូមអភ័យទោសអំពីពុកម៉ែបងប្អូនទាំងអស់គ្នាផងហើយបើបងប្អូនមានជាគំនិតយោបល់ក៏អាចខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំក៏ដូចជាមតិកែលម្អអីយ៉ាងណាបងប្អូនអាចខមមិនបានចូលមកដល់ប្រធានបទរបស់យើងវិញតើមានគន្លឹះយ៉ាងណាដើម្បីឲ្យចិត្តរបស់យើងទូលាយជាធម្មតារឿងនៅក្នុងលោកនេះវាតែងតែមានរឿងល្អនិងរឿងអាក្រក់រឿងល្អយើងងាយនឹងទទួលយកយើងងាយនឹងយកមកទុកដាក់នៅក្នុងចិត្តរបស់យើងប៉ុន្តែផ្ទុយទៅវិញរឿងអាក្រក់យើងមិនងាយនឹងយកមកទុកដាក់ក្នុងចិត្តទេវាធ្វើឲ្យចិត្តរបស់យើងតូចចង្អៀតកើតទៅជា stress កើតទៅជាមួម៉ៅបាននៅពេលដែលយើងជួបប្រសពជាមួយនឹងរឿងដែលវាមិនល្អរឿងដែលយើងមិនពេញចិត្តអញ្ចឹងជាគន្លឹះដើម្បីឲ្យចិត្តរបស់យើងទូលាយក្នុងការទទួលយកវានោះគឺយើងទទួលស្គាល់យើងទទួលស្គាល់វាយើងព្រមទទួលយកវានេះគឺជាគន្លឹះដើម្បីឲ្យចិត្តរបស់យើងទូលាយផងដែរខ្ញុំដឹងថាវាពិបាកនៅពេលដែលយើងធ្វើដំបូងប៉ុន្តែរឿងអីក៏មានដំបូងរឿងអីក៏មានលើកទី1ដែរវាតោះតែយើងឆ្លងកាត់នៅលើកទី1នឹងបានទៅវាទៅជា step ទី2បើ step ទី1យើងឆ្លងកាត់មិនបានទេអានឹងឈ្មោះថាយើងបរាជ័យអញ្ចឹងតើយើងបើកចិត្តយើងព្រមទទួលយកវាមកយ៉ាងម៉េចឧទាហរណ៍ជាក់ស្ដែងនៅរាល់ការធ្វើវីដេអូរបស់ខ្ញុំមានបងប្អូនខ្លះក៏គាត់ comment ថាល្អ good idea nice good job ហើយបងប្អូនខ្លះក៏គាត់ comment ថាមិនល្អគាត់ comment ថានិយាយមិនកើតអីទៅហើយការចុច like ក៏ដូចគ្នាបងប្អូនខ្លះក៏គាត់ចុច like ភាគច្រើនគាត់ចុច like ហើយមានអ្នកខ្លះក៏គាត់ចុច dislike ដែរគឺគាត់អត់ចូលចិត្តអញ្ចឹងយើងត្រូវតែទទួលយកវាទាំងដែលគាត់ប្រាប់ថាល្អហើយការធ្វើវីដេអូចែករំលែកហ្នឹងអ្នកខ្លះទៀតក៏គាត់ថាការចែករំលែកនេះគឺមិនល្អទេក្នុងការនិយាយទៅក្នុងការជំរុញទឹកចិត្តបងប្អូនហ្នឹងគឺអត់ល្អអញ្ចឹងអ្វីដែលយើងធ្វើឲ្យចិត្តរបស់យើងទូលាយបានយើងព្រមទទួលយកវាហើយយើងយកវានោះមិនមែនគ្រាន់តែយើងហីហីយើងគ្រាន់តែស្ដាប់ទៅអត់ទេប៉ុន្តែយើងយកវាយកមកគិតយកមកពិចារណាមើលហើយកុំទៅទោមនុស្សឆ្នាំផ្នែកជាមួយវាអីព្រោះរឿងទាំងអស់វាសុទ្ធតែជារឿងដែលមានហេតុផលរបស់វាមិនមែននៅឯងឯងវាចេះតែកើតមានឡើងនោះទេរឿងវាមានហេតុមានផលរបស់វាអញ្ចឹងយើងត្រូវតែគិតឲ្យដល់ហេតុរបស់វាត្រូវតែគិតពិចារណាហើយយើងបើកចិត្តព្រមទទួលយកវាគេធ្វើរឿងមិនល្អដាក់យើងដោយសារតែមានមូលហេតុអាចថាយើងមានកំហុសឆ្គងត្រង់ចំណុចណាមួយហើយគេក៏ប្រតិកម្មជាមួយយើងវិញមូលហេតុខ្លះទៀតមកអំពីគេឯនោះទេជាអ្នកមិនល្អពេលខ្លះយើងធ្វើល្អហើយប៉ុន្តែអាទង្វើល្អវាមិនប្រកាសថាត្រូវចិត្តមនុស្សទាំងអស់នោះទេ
មិនមែនឲ្យតែល្អសុទ្ធតែគេចូលចិត្តនោះទេអ្នកខ្លះក៏ទង្វើល្អរបស់យើងប៉ុន្តែគេអត់ចូលចិត្តអាទង្វើបែបហ្នឹងគេចូលចិត្តល្អដែរប៉ុន្តែគេចូលចិត្តល្អបែបផ្សេងអាល្អបែបយើងហ្នឹងគឺគេអត់ចូលចិត្តអញ្ចឹងក៏គេប្រតិកម្មមកយើងវិញធ្វើឲ្យយើងអាក់អន់សពន់ចិត្តធ្វើឲ្យយើងតូចចិត្តធ្វើឲ្យយើងចិត្តចង្អៀតតែចិត្តចង្អៀតឲ្យវាតឹងតែតឹងឲ្យវាអាចបែកអញ្ចឹងយើងត្រូវតែទទួលយកវាវាអាចធ្វើឲ្យចិត្តរបស់យើងធំបាននេះគឺជាគន្លឹះរឿងទាំងអស់គឺវាមានហេតុរបស់វាហេតុខ្លះមកពីយើងហេតុខ្លះមកពីគេធ្វើយ៉ាងម៉េចទៅយើងដឹងបានថាហេតុនោះមកពីយើងឬក៏មកពីគេបានវាទាល់តែយើងយកវាមកសិនយកមកគិតសិនគិតប្រកបទៅដោយសតិនិងសម្បជញ្ញៈគិតប្រកបដោយហេតុផលគិតប្រកបដោយយុត្តិធម៌កុំកាន់ជើងខាងយើងកុំទៅបន្តូចប្រអាក់ខាងគេត្រូវនៅជាកណ្ដាលសិនតើយើងខុសឬក៏យើងត្រូវនៅពេលដែលយើងដឹងរឿងហេតុផលអស់ទាំងនោះហើយបើយើងជាអ្នកខុសយើងជាអ្នកមិនល្អទើបគេប្រតិកម្មមកវិញយ៉ាងនេះយ៉ាងនោះអ្វីដែលយើងត្រូវកែគឺយើងហើយគ្មានអីត្រូវខាតទេនៅពេលដែលយើងព្រមទទួលយកបែបហ្នឹងប៉ុន្តែបើយើងគិតប្រកបទៅដោយភាពយុត្តិធម៌ហើយយើងឃើញថាយើងធ្វើល្អហើយមានអីត្រូវខុសប៉ុន្តែហេតុអីបានជាគេប្រតិកម្មមកវិញមិនល្អនៅពេលដែលយើងគិតហើយយើងដឹងថាទង្វើខ្លះវាមិនត្រូវចិត្តគេទាំងអស់នោះទេហើយគេឯណោះទេទើបជាអ្នកមិនល្អយើងឯនេះល្អហើយអញ្ចឹងក៏យើងសប្បាយចិត្តជាមួយនឹងអ្វីដែលយើងធ្វើទៅយើងកុំទៅកើតទុកកុំទៅតូចចិត្តតូចចិត្តធ្វើឲ្យចិត្តយើងចង្អៀតធ្វើអីជាមួយនឹងអ្វីដែលគេប្រតិកម្មជាមួយយើងអញ្ចឹងនេះក៏ជាគន្លឹះមួយដ៏សំខាន់ដើម្បីធ្វើឲ្យចិត្តរបស់យើងទូលាយពេលខ្លះបងប្អូនគេជេរយើងគេថាយើងគេធ្វើអំពើមិនល្អដាក់យើងវាធ្វើឲ្យយើងតូចចិត្តអាហ្នឹងចិត្តមិនទូលាយទេធ្វើឲ្យយើងតូចចិត្តហើយវាក៏ជាហេតុមួយដែលធ្វើឲ្យយើងកើតទុក្ខទាំងដែលសម្ដីដែលគេនិយាយនោះគឺគេនិយាយរួចស្រេចទៅហើយប៉ុន្តែយើងនៅតែយកគេមកគិតអាសម្ដីនឹងងុំនៅក្នុងខួរក្បាលធ្វើឲ្យយើងពិបាកចិត្តទៀតធ្វើឲ្យយើងដេកហើយនឹកឃើញអារឿងនឹងទៀតនឹកឃើញអាសម្ដីអស់នឹងទៀតអាហ្នឹងក៏គេហៅថាជាចិត្តមិនទូលាយដែរព្រោះថាมันអាចផ្ទុកនៅរឿងនឹងបាននៅតែគិតនៅតែខ្វល់ជាមួយគេប៉ុន្តែគេធ្វើល្អជាមួយយើងច្រើនអ្នកជាច្រើនដែលធ្វើល្អជាមួយយើងដែលគេសរសើរយើងហេតុអីបានជាយើងមិនយកអាពាក្យទាំងអស់នោះយកមកទុកក្នុងខួរក្បាលយើងដើម្បីលុបទង្វើមិនល្អរបស់អ្នកមួយចំនួនតូចនោះហេតុអីបានជាយើងមិនធ្វើអញ្ចឹងបែរជាយើងទៅគិតខ្វល់ខ្វាយជាមួយនឹងអារឿងដែលមិនល្អតែចំនួនតូចនោះអញ្ចឹងនិយាយសរុបមកវិញគន្លឹះដើម្បីបើកចិត្តឲ្យទូលាយបងប្អូនត្រូវតែទទួលយករៀនទទួលយកដំបូងគឺយើងពិបាកនឹងទទួលយកប៉ុន្តែនៅពេលដែលយើងគិតហើយទទួលយកគិតហើយទទួលយកអាហ្នឹងគឺចិត្តយើងទូលាយដោយឯកឯងដែលយើងមិនដឹងខ្លួនយើងមិនបាច់ប្រឹងទៅធ្វើឲ្យចិត្តរបស់យើងទូលាយទេប៉ុន្តែអ្វីដែលយើងត្រូវប្រឹងនោះគឺប្រឹងទទួលយកនៅរឿងដែលមិនល្អទាំងអស់នោះអារឿងដែលល្អនោះយើងមិនចាំបាច់ទៅខំអីទេព្រោះថាយើងពេញចិត្តស្រាប់ហើយជាមួយនឹងរឿងល្អប៉ុន្តែយើងត្រូវហ្វឹកហាត់ជាមួយនឹងអារឿងដែលមិនល្អនៅពេលដែលយើងហ្វឹកហាត់ទទួលយកហើយយើងមកគិតពិចារណាហើយទទួលយកទៀតគិតពិចារណាហើយយើងនឹងមានចិត្តទូលាយដោយឯងឯងប៉ុន្តែអាការពិចារណានេះមិនមែនពិចារណាដោយការថ្នាំងថ្នាក់មិនមែនពិចារណាដោយការមួម៉ៅដោយការកាន់ជើងខ្លួនឯងទេដោយខ្ញុំប្រាប់ពីមុនមកគឺ
ពិចារណាដោយយុត្តិធម៌ដោយកណ្ដាលព្រោះថាវាគ្មានអីខាតទេនៅពេលដែលមានរឿងជាច្រើនមកកាន់យើងអាចថារឿងនោះគឺជាមេរៀនមួយដ៏ល្អដែលយើងរៀនដែលមិនចាំបាច់អស់លុយប្រសើរតែយើងចេះច្នៃអារបស់អាក្រក់ឲ្យទៅជាមេរៀនរបស់យើងយើងអាចរៀនបានពីរឿងទាំងអស់នោះដោយមិនចាំបាច់អស់លុយហើយដោយមិនចាំបាច់មួម៉ៅដោយមិនចាំបាច់ខូចចិត្តដោយមិនចាំបាច់ទៅតូចចិត្តអាតូចចិត្តហ្នឹងគឺត្រូវចាំថាចិត្តយើងមិនទូលាយទេមនុស្សដែលមានចិត្តទូលាយគឺមិនដែលតូចចិត្តទេតូចចិត្តគឺបានន័យថាចិត្តហ្នឹងវាតូចមិនអាចផ្ទុកនៅរឿងនោះបានអញ្ចឹងនៅពេលដែលយើងហ្វឹកហាត់ទៅទួលយករឿងដែលមិនល្អទាំងអស់នោះយកមកហើយប្រឈមមុខជាមួយវាហើយយើងនឹងមានចិត្តទូលាយដោយឯងឯងដូចជានៅពេលដែលយើងទៅកាន់ទីងងឹតយើងមិនចាំបាច់ទៅខ្វល់ខ្វាយជាមួយនឹងអាភាពងងឹតយើងមិនចាំបាច់ទៅដេញភាពងងឹតចេញទេអ្វីដែលយើងធ្វើគ្រាន់តែយើងចុច7ឬក៏មានអំពូលយើងបើកភ្លើងនោះទៅមានទៀនយើងដុតទៀនទៅយើងអាចបង្កាត់ភ្លើងអីទៅគ្រាន់តែយើងធ្វើទង្វើបែបនោះអាភាពងងឹតនឹងវានឹងចេញទៅដល់ឯងឯងយើងមិនចាំបាច់ទៅខ្វល់ជាមួយវាទេគ្រាន់តែយើងធ្វើនៅហេតុមួយដ៏ត្រឹមត្រូវនោះផលវានឹងឲ្យវិញហើយអញ្ចឹងបើបុគ្គលម្នាក់នោះគិតតែពីខ្វល់ខ្វាយជាមួយនឹងភាពងងឹតមិនក៏វាមិនព្រមចេញទៅហើយគាត់ខំតែដេញអាភាពងងឹតនឹងដោយមិនបានទៅរកហេតុមួយណាដើម្បីឲ្យភាពងងឹតវាចេញទៅបែរជាទៅតូចចិត្តជាមួយវាបែរជាទៅដេញវាចេញវាអត់ទៅទេបងប្អូនដោយយើងគ្រាន់តែចុច7ចុចអំពូលម៉ែត្រយើងបកាត់ភ្លើងយើងអុជទៀនគាត់ណែយើងធ្វើទង្វើបែបនោះអាភាពងងឹតហ្នឹងវានឹងចេញទៅដល់ឯងឯងយ៉ាងណាមិញយើងត្រូវតែរៀនទទួលយកនៅពេលដែលយើងរៀនទទួលយកដោយសតិសម្បជញ្ញៈហើយពិចារណាហេតុផលរបស់វាដោយខ្ញុំបានត្រាប់ពីខាងដើមហើយនឹងហើយគឺជាការដែលយើងចុច7គឺជាការដែលយើងដុតទៀនបកាត់ភ្លើងហើយអាចិតទូលាយហ្នឹងគឺវានឹងមានមកដោយឯងឯងប៉ណ្ណឹងចោះហើយបើមានគំនិតយោបល់អីដូចខ្ញុំប្រាប់ពីខាងដើមអាចខមមិនអធិស្ឋានចំពោះកំហុសឆ្គងដែលវាបានកើតឡើងដោយអចេតនាហើយចូលចិត្តអាចចុច like លើវីដេអូដើម្បីផ្ដល់ជាកម្លាំងចិត្តក្នុងការធ្វើវីដេអូហើយយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណនិងសូមជម្រាបលា